សួស្តីបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុស៊ីអមិនសូមស្វាគមន៍លោកអ្នកនាងមនស្សដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកខ្ញុំបាទគូសលអ្នកស្រីមឹងទុំនិងសាការីយើងខ្ញុំបាទទេទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី15ខែឧសភាគ្រិស្តសករាជ2761 សម្រាប់សួរអស់លោកអ្នកនាងមនស្សស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជាស៊ីអមិនជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបដែលរៀបរៀងដោយខ្ញុំបញ្ញាភាក៏ចាប់ពីថ្ងៃទី7ឧសភារហូតដល់ថ្ងៃទី14ឧសភានេះមានមេតិការឿងដូចតទៅលោកហ៊ុនសែនស្រាយព័ត៌មានពីសង្គ្រាមជាថ្មីម្ដងទៀតបើរៀបខ្មែរដកលោកចេញមកឲ្យដឹកនាំប្រទេសសពទីហ៊ានមុខខៀវកម្ពុជានិងដឹកមកកាន់កម្ពុជានៅសប្ដាហ៍ក្រោយបញ្ហាទឹកថ្ន
ទីមួយថ្មីស្ដីអំពីការដែលលោកសំរងស៊ីបានផ្ញើសារជូនពរពេលដែលហ៊ុនសែនឈឺដេកពេទ្យនៅប្រទេសសិង្ហបុរីកាលពីពេលថ្មីៗកន្លងមកនេះតើផ្ដល់ផលចំណេញយ៉ាងខ្លាំងអ្វីខ្លះចំពោះលោកសំរងស៊ីនិងចំពោះគណៈបកសង្គ្រោះជាតិចម្លើយទស្សនៈ គឺវិភាគជូនដោយអ្នកតាមដានបញ្ហាសង្គមនៅកម្ពុជាពីរូបទីពីរផ្ដោតអំពីថាកម្ពុជាធ្វើជាម្ចាស់ផ្ទះបើកវេទិកាសេដ្ឋកិច្ចពិភពលោកក៏ប៉ុន្តែបែរជាយកយុវជនយួនឲ្យមកធ្វើជាអ្នកសម្របសម្រួលកិច្ចប្រជុំពិសេសនេះជំនួសយុវជនខ្មែរទៅវិញលោកអនុបណ្ឌិតសេងសុផាន់វិភាគរំលឹកលម្អិតលើព័ត៌មានសំខាន់ៗនៃរឿងនេះ ទីបីស្តីអំពីគោលការណ៍ប្រកាន់ព្រំវិហារធម៌ខ្ពស់ចំពោះមេដឹកនាំខ្មែរគ្រប់រូបទើបធ្វើឲ្យរជ្ជកាលនៃព្រះបាទជ័យវរ្ម័នទី7មានសន្តិភាពនិងវឌ្ឍនភាពរុងរឿងខ្លាំងក្លាបំផុតលើប្រទេសជិតខាងតើចំណុចសំខាន់ជាគំរូល្អនោះមានអ្វីខ្លះព្រះដែលជគុណបណ្ឌិតហុកសវណ្ណបំភ្លឺចម្លើយរំលឹកជូនលំអិត ចាសសូមអធិស្ឋានស្រ័យផងដែរថ្ងៃនេះយើងខ្ញុំពំបានផ្សាយជូននៅនេតិស្វែងយល់អំពីបេសកកម្មនៃក្រមមេធាវីរបស់លោកម៉ូតុនស្ក្លាទេពីព្រោះយើងខ្ញុំផ្ដោតច្រើនលើប្រធានបទនៃបទវិភាគទាំង3អំបញ្ញមិញនេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រី នៅនាងមនស្សបាទទីមេត្រីនឹងខ្ញុំបញ្ញាភិយសូមជួនសេចក្តីរាយការណ៍សម្រាប់ព័ត៌មានសង្ខេបក៏ចាប់ពីថ្ងៃទី7ឧសភារហូតដល់ថ្ងៃទី14ឧសភានេះមានដូចតទៅជំរើសសង្គ្រាមគឺជាចំណងចំណោលចិត្តអ្នកនយោបាយកាន់អំណាចដែលមិនអោយតម្លៃលើការបោះឆ្នោតនិងឆន្ទៈរបស់ប្រជាពលរដ្ឋម្ចាស់ប្រទេសដែលជាថ្មីម្ដងទៀតនេះនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានស្រែកព្រមានពីសង្គ្រាមដែលលោកអះអាងថាភាពភ័យស
ការបោះឆ្នោតនឹងមកដល់ប្រជាពលរដ្ឋនឹងធ្វើការវិនិច្ឆ័យឲ្យបានច្បាស់លាស់ប៉ុន្តែពីនេះលោកនាយករដ្ឋមន្ត្រីក៏បានស្លែងបន្ទោសដល់ការប្រព្រឹត្តការបញ្ចេញមតិរបស់ខ្លួនតាម ទោះជាលោកហ៊ុនសែនប្រមានដូចនេះក្តីតែមើលទៅគ្មានអ្នកណាផិតភ័យចំពោះរឿងនេះច្រើននោះទេអ្នកលេខ Facebook ភាគច្រើនបង្ហោះសារវាប្រហារនាយករដ្ឋមន្ត្រីវិញដោយពួកគាត់ចាត់ទុកថាការគម្រាមនេះគឺគ្មានន័យឡើយសម្រាប់ពួកគាត់បើតាមប្រតិទិនកោះច្បាប់នៅសារយៈពេលតាម 26 ថ្ងៃទៀតប៉ុណ្ណោះគឺនឹងដល់ថ្ងៃទី 4 មិថុនាខាងមុខនេះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 នឹងចាប់ដើមហើយគណៈបកធំ
ការបិទថ្ងៃ20ខែកុម្ភៈព្រះមហាក្សត្របានជំរុញទៅតាមប្រជាពលរដ្ឋគ្រប់រូបឲ្យទៅបោះឆ្នោតនាពេលខាងមុខដោយប្រើសិទ្ធិសេរីភាពរបស់ខ្លួនទៅតាមសតិសម្បញ្ញៈនិងសូមកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការគម្រាមកំហែងឬសម្លាប់ពីជនណាម្នាក់ឬបាក់ណាមួយឲ្យសោះ មន្ត្រីចងខ្ពស់ក្រសួងការពារជាតិបានឲ្យដឹងថាសពតិហ៊ានមុខខៀវកម្ពុជាដែលពួកឧទាមបានសម្លាប់នៅអាហ្វ្រិកកណ្ដាលចំនួន4នាក់និងអាចបញ្ជូនមកកម្ពុជាប្រហែលមកដល់នៅសប្តាហ៍ក្រោយអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិប្រាប់សារព័ត៌មានថាទាហានមុខខៀវកម្ពុជាដែលបានស្លាប់នឹងដឹកមកធ្វើបន្ទាមប្រពៃនីសាសនាគឺអាចនឹងមកដល់នៅសប្តាហ៍ក្រោយនេះលោកថានឹងមានការធ្វើគោរពវិញ្ញាណក្ខន្ធពួកគេផងដែរ
ប្រទេសអាហ្វ្រិកណានោះមានឈ្មោះអំសាមមានស្រុកកំណើតនៅខេត្តសៀមរាបលោកសៀងនរិនមានស្រុកកំណើតនៅខេត្តកំពតលោកម៉ុនតូឡាមានស្រុកកំណើតនៅខេត្តពោធិ៍សាត់និងលោកម៉ៅអេងរស់នៅរាជធានីភ្នំពេញ តំណងរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអំពាវនាវឲ្យអង្គការសហប្រជាជាតិទទួលខុសត្រូវនឹងធានាដល់អាយុជីវិតរបស់ពលរដ្ឋឬទាហានរបស់កម្ពុជាតាមសេចក្តីរាយការណ៍អង្គការសហប្រជាជាតិបានសម្រេចជួយថវិកា 70,000 ដុល្លារសម្រាប់មនុស្សម្នាក់កម្ពុជាបានបញ្ជូនកងទ័ពទៅប្រទេសមួយចំនួននៅអាហ្វ្រិកមានជាច្រើនរយអ្នកដែលពួកគេស្ថិតនៅក្នុងក្របខ័ណ្ឌក៏រក្សាសន្តិភាពអង្គការសហប្រជាជាតិស្ដាប់ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យដឹងថាទឹកថ្នាំជ្រលក់សម្រាប់ប្រើប្រាស់នៅក្នុងការបោះឆ្នោតដែលកម្ពុជាទិញពីក្រុមហ៊ុនដល់ធំមួយនៅប្រទេសឥណ្ឌាពិតជាលឿនជំរះបើគេយកទឹកថ្នាំលាបសក់មកដោះលាងណែនាំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបានបញ្ជាក់ថាតាមការធ្វើពិសោធន៍ទឹកថ្នាំដែលទិញមកពីប្រទេសឥណ្ឌាពិតជាលឿនជ្រះមែនប៉ុន្តែលោកថាបញ្ហានេះក៏ច្បាស់បានជួនដំណឹងទៅក្
ដែលកម្ពុជាទិញពីប្រទេសឥណ្ឌានោះគឺអាចលៀងជ្រះប្រសិនបើគេយកសារធាតុគីមីម្យ៉ាងសម្រាប់លាបសក់មកលៀងជ្រះខុសប្រែលក៏ធ្លាប់បានប្រកាសថាទឹកថ្នាំជ្រលក់បៃដែលកម្ពុជាទិញពីប្រទេសឥណ្ឌានោះគឺអាចលៀងជ្រះប្រសិនបើគេយកសារធាតុគីមីម្យ៉ាងសម្រាប់លាបសក់មកលៀងជ្រះខុសប្រែលក៏បានជំរុញឲ្យកោចបពិនិត្យមើលពីករណីនេះឡើងវិញដើម្បីទប់ស្កាត់កុំឲ្យមានជនខិលខូចបន្លំទៅបោះឆ្នោតបានលើពីមួយដងតែការប្រកា
ងដាក់ចំនួនថ្មីវិញម្ដងនៅមេឃុំបំរើខ្មែរគណៈបកគ្រូជាតិបានឲ្យដឹងថាគណៈកម្មាធិការនយោគណៈបកនឹងជួបប្រជុំគ្នាដើម្បីបោះឆ្នោតជ្រើសរើសអនុប្រធានគណៈបកទាំង3នៅថ្ងៃទី17ខែឧសភាសប្តាហ៍ក្រោយលោកស្រីមូសហួរប្រធានកិច្ចការសាធារណៈបានបញ្ជាក់ប្រាប់សាធារណជននៅក្នុងស្រុកមួយថាគណៈកម្មាធិការនយោដែលមានសមាជិកជាង100នាក់នឹងជួបប្រជុំដើម្បីបោះឆ្នោតជ្រើសរើសអនុប្រធានគណៈបកដែលមានចំនួន3រូបតាមស្មារតីកាលពីខែទីមីនាតែក៏ជួនអនុប្រធានទាំង3គ្មានការផ្លាស់ប្តូរនោះទេគឺលោកអេជាអៀងលោកតៅហំនិងលោកស្រីការប្រធានគណៈបកដែលកំពុងធ្វើដំណើរទៅបរទេសនឹងមកចូលរួមដឹកនាំកិច្ចប្រជុំនេះបន្ទាប់ពីលោកត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី16ឧសភាសូមរំលឹកថាគណៈបកសង្គ្រោះជាតិនិងក្រសួងមហាផ្ទៃបានផ្ទុះរឿងចម្រូងចម្រាសស្ដីពីលក្ខន្តិកៈរបស់គណៈបកប្រឆាំងធំជាងគេមួយអស់រយៈពេលជាង2ខែគឺបន្ទាប់ពីលោកសំដងស៊ីបានលាលែងចេញពីតំណែងកាលពីពេលពាក់កណ្ដាលខែកុម្ភៈតែដល់ថ្ងៃទី3ឧសភាទៅក្រសួងមហាផ្ទៃទទួលស្គាល់លក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានធ្វើវិសោធនកម្មចុងក្រោយកាលពីថ្ងៃទី25ខែសីហាការជ្រើសរើសថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកសង្គ្រោះជាតិនៅពេលនេះគឺតែ3ថ្ងៃប៉ុណ្ណោះមុនពេលឃោសនាបោះឆ្នោតឃុំសង្កាត់
ថ្ងៃទី21ខែឧសភាលោកអេងឆៃអៀងធ្លាប់បានអះអាងថាការជ្រើសរើសថ្នាក់ដឹកនាំនេះជាដើម្បីសម្រាប់ខ្លួនទៅនឹងការណែនាំរបស់ក្រសួងមហាផ្ទៃដែលតម្រូវឲ្យគ្រប់គណៈបកនយោបាយទាំងអស់ត្រូវបញ្ចប់នីតិវិធីរបស់ខ្លួនរៀបចំទាំងអស់ឲ្យបានមុនថ្ងៃទី4ខែមិថុនាខាងមុខនេះ ក្រុមមានឲ្យចូលមកបញ្ចប់នៅក្នុងសប្តាហ៍នេះគឺកម្ពុជារៀបចំព្រះរាជពិធីចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចនរោត្តមសីហមុនីដែលមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ឧសភាគម្រប់62យើងចូល63ព្រះវស្សាដែលការប្រារព្ធនេះនៅចំពេលដែលលោកហ៊ុនសែនចាក់ចេញទៅប្រទេសចិនព្រះរាជពិធីចម្រើនព្រះជន្មព្រះករុណាប្រារព្ធធ្វើឡើងនៅក្នុងបរិយាកាសសាមញ្ញតាមរយៈការផ្ញើព្រះរាជសារជូនពរពីអស់សំណាក់មន្ត្រ
ព្រះអង្គឡើងគ្រងរាជជំនួសព្រះបិតាសម្តេចនរោត្តមសីហនុនៅឆ្នាំ2009គឺមួយឆ្នាំក្រោយមកសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជានិងសមាជិកសភាខ្លះមកពីគណៈបកហ៊ុនស៊ិនប៉ិចអនុម័តសិទ្ធិសញ្ញាបន្ថែមស្តីពីព្រំដែនជាមួយនឹងប្រទេសវៀតណាមគឺឆ្នាំ2005ព្រះអង្គក៏ឡាយព្រះហស្ថលេខាលើសិទ្ធិសញ្ញាដល់ជំរងចម្រើនទីដែរអស់លោកអ្នកនាងមិនអ្នកស្រាប់បណ្ដាញសារព័ត៌មានកម្ពុជាCMN ជាទីមេត្រីសម្រា
Khmer. លោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីវិទ្យុ CMN នឹងមានសេចក្តីរាយការណ៍សំខាន់សំខាន់3ទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់សូមអញ្ជើញតាមដានស្ដាប់បន្តដោយមេត្រីព្រឹត្តិការណ៍សំខាន់សំខាន់ ការប្រតិភ័ណ្ឌប្រហ័សទី4ខែឧសភាថ្មីៗកន្លងមកនេះហ៊ុនសែនបានប្រកាសតាមទំព័រ រដ្ឋមន្ត្រីអស់បានទៀមទីឲ្យតុលាការរឹបអូសទីស្នាក់ការកណ្ដាលនៃគណៈបកសង្គ្រោះជាតិនិងបានបញ្ជាឲ្យកងអាជ្ញាធររូបលំដាប់ថ្នាក់ទប់ស្កាត់មិនឲ្យលោកវិលចូលកម្ពុជាវិញក្តីក៏លោកសំរងស៊ីបានផ្ញើសារជូនពលហ៊ុនសែនតាមបណ្ដាញសង្គម Facebook ឲ្យនាយករដ្ឋមន្ត្រីខ្មែរម្នាក់នេះឲ្យបានឆាប់ជាសះស្បើយពីជំងឺមានសំណួរថាតើការដែលលោកសំរងស៊ីផ្ញើសារជូនពលហ៊ុនសែនទៅ ចម្លើយពុស្ដារវិភាគជូនដោយអ្នកតាមដានបញ្ហាសង្គមកម្ពុជាពីររូបដែលរាយការណ៍ជូនដោយនាយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញាភាដូចតទៅនេះ
អ្នកវិភាគថាសាររបស់លោកហ៊ុនសែននិងលោកសំរងស៊ីឆ្លើយឆ្លងគ្នាជាលក្ខណៈឯកជនមិនណែនាំឲ្យមានការឯកភាពជាតិទូលំទូលាយនោះទេនៅទីបំផុតគូបដិបត្តិនយោបាយដ៏ជឿជាក់ជាមួយគ្នាបានសម្រេចប្រោសប្រងសារឆ្លើយឆ្លងជាថ្មីលោកដំបងបន្ទាប់ពីលោកសំរងស៊ីបានចាក់ចេញពីប្រធានគណៈបកសង្គ្រោះជាតិដោយសារតែបរិខ្លាំងនៅកម្ពុជាលោកហ៊ុនសែនប្តឹងផ្តល់ឡើងតុលាការឲ្យបង្គាប់ឲ្យសភាតតែងច្បាប់ឃាវឃាំងមេប
ជួនពរជូនទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងតែសម្រាប់ព្យាបាលជំងឺនៅប្រទេសសង្ហបុរីឲ្យឆាប់ជាសះស្បើយ សាររបស់លោកសំរងស៊ីប្រាប់ថាការជួនពររបស់លោកគឺអស់ពីដួងចិត្តនិងស្មោះស្ម័គ្រជួនចំពោះលោកហ៊ុនសែន ដើមត្រឡប់មកវិញលោកហ៊ុនសែនក៏បានអរគុណអតីតមេបកប្រជារូបនេះហើយជួនពរឲ្យលោកសំរងស៊ីនិងគ្រួសារមានសុខភាពល្អ សារបស់អ្នកទាំងពីរទោះបីជាខ្លីបន្តិចក្តីតែយ៉ាងហោចណាស់ក៏ធ្វើឲ្យមានការភ្ញាក់ផ្អើលបន្តិចបន្តួចដល់មជ្ឈដ្ឋានអ្នកតាមដាននយោបាយនៅកម្ពុជាលោកបានបានសង្គមក៏មានការសារសងគ្នាពីរឿងនេះដែរអ្នកខ្លះថាជារបាយនយោបាយថ្មីមួយទៀតរបស់លោកសំរងស៊ីតែអ្នកខ្លះទៀតថាអ្វីដែលលោកហ៊ុនសែនអរគុណលោកសំរងស៊ីគឺជាការបញ្ចេញទស្សនៈផ្សះផ្សាជាតិកម្រិតទាបបំផុតសម្រាប់អ្នកវិភាគវិញហាក់ដូចជាយល់ឃើញដូចនេះផ
ដែលបានបង្ហាញពីការប្រជាធិបតេយ្យបានផ្ដល់បទសម្ភាសន៍ជាមួយនឹងស៊ីអឹមអិនថាសារបស់គូបដិបត្តិអ្នកទាំងពីរនេះឆ្លុះបញ្ចាំងពីរឿងឯកជនច្រើនជាជាងរឿងជាតិតែលោកទទួលស្គាល់ថាវាគឺជាសញ្ញាដ៏ល្អសម្រាប់អ្នកទាំងពីរដែលនៅតែបន្តនិយាយរកគ្នានៅក្នុងនាមជាអ្នកនយោបាយដូចគ្នាក្នុងស្ថានភាពលោកសមរាសីទៅនេះលោកមិនមែនជាប្រធានសាសនាជាតិទេគឺចឹងសារនៅពេលនេះមិនមានអត្តពលអី ដល់ការបង្កើតទំនាក់ទំនងល្អរវាងគ្នានិងគ្នាវិញដូចដើមប្រសិនបើសាននេះយើងមើលឃើញអាចបង្កើតអាចទូទៅយើងឃើញថាជាសញ្ញាណល្អប៉ុន្តែអ្វីដែលជាការបរំរបស់យើងដែលថាស្ថានភាពរបស់លោកសមរាសីនៅពេលនេះអាចបង្កើតសញ្ញាទីផ្សេងគ្នាសញ្ញាទីមួយអាចធ្វើឲ្យការយល់ច្រឡំរូបពីសំណាក់គណៈបក្សសង្គ្រោះជាតិដែលបច្ចុប្បន្នលោកសមរាសីមិនមែនជាអត្តនិយមរបស់គណៈបក្សសង្គ្រោះជាតិទេអញ្ចឹង អាចបង្កើតមានការយល់ច្រឡំពីពលរដ្ឋសមរាសីគាត់ជាអតីតប្រធានគណៈសុខាភិបាលជាតិមិនមែនជាប្រធានគណៈសុខាភិបាលជាតិទេទីមួយទីពីរទៀតប្រសិនបើយើងមើលក្នុងប្រវត្តិសាស្ត្រយុបាយយើងមើលឃើញមានភាពរអិលរវាងលោកសមរាសីជាមួយនឹង ដែលនៅក្នុងប្រព័ន្ធជាប្រជាជនផ្សេងទៀតនៅក្នុងឆ្នាំ2013ហើយយើងឃើញនៅពេលនោះគឺមានសារឆ្លើយឆ្លងល្អល្អជាច្រើនតែក្នុងនាមលោកសមាជិកជាប្រធានគណៈបក្សប៉ុន្តែក្រោយមកទៀតគឺឃើញថាមានការចំអកលក់លុយរវាងគណៈបក្សទាំងពីរកើតឡើងបន្ទាប់ពីពេលនោះអញ្ចឹងវាជាសញ្ញាល្អជាទូទៅប៉ុន្តែខ្ញុំមិនអាចធ្វើសេចក្តីសន្និដ្ឋានបានថាតើមានការយល់ច្រឡំដែរទេចំពោះសារនេះអញ្ចឹងប្រសិនបើមានការយល់ច្រឡំទីមួយពីគណៈបក្
ដែលមានអន្តរជាតិនៅក្នុងនយោបាយទៅវិញទីប៉ះសិនដល់ខាងក្នុងព្រឹត្តិភាពនៃការជួញពលរបស់លោកខាងសង្ឃាអាចមានលក្ខណៈខុសពីលោកសមាសីនៅក្នុងស្ថានភាពរបស់សមាសីបច្ចុប្បន្នយ៉ាងណាក៏ដោយអ្នកវិភាគរូបនេះយល់ឃើញថាដើម្បីឲ្យមានការផ្សះផ្សាជាតិ ហើយលោកសំរងស៊ីអាចចូលប្រទេសវិញបានតើតើមានដំណោះស្រាយនយោបាយជាផ្លូវការម្ដងទៀតព្រោះពេលនេះលោកសំរងស៊ីក្នុងឋានៈជាបុគ្គលឯកជនមួយប៉ុណ្ណោះមិនមែនជាប្រធានគណៈបក្សសង្គ្រោះជាតិតទៅទៀតនោះទេ ជាមើលនៅក្នុងស្ថានភាពមុនការបែកការចាក់ចេញពីលោកពីគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីហើយយើងឃើញនៅពេលនោះមិនតាក់ទងនឹងរបៀបធ្វើការរបស់លោកសំរងស៊ីទេនៅពេលនោះគឺយើងឃើញជាទូទៅគឺការឡើងដោយសារតែចំនួននយោបាយរវាងគណៈបក្សទាំងពីរហើយយើងឃើញថាការឡើងនេះដោយសារតែការកើនឡើងនៃប្រជាប្រិយភាពរបស់គណៈបក្សសង្គ្រោះជាតិហើយអញ្ចឹងឯងគឺនាំឲ្យជំរុញឲ្យការបង្កើត នៅវិធានការផ្សេងៗឬក៏យុទ្ធសាស្ត្រផ្សេងៗដើម្បីរួមចំណែកឲ្យលោកសមាជិកជាតិដល់ដំណាក់ខាងចុងក្រោយអញ្ចឹងខ្ញុំយល់ថាបទស្នោទីពាន់ដល់ទីនេះហើយតែមួយយើងមានចិត្តមកដល់ហើយហើយការបទស្នោនៅក្នុងស្ថានភាពនេះក៏សិនមកក្នុងករណីដែលលោកសមាជិកអាចធ្វើត្រឡប់មកធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិឬមេដឹកនាំគណៈបក្សសង្គ្រោះជាតិថ្មីនៅក្នុងស្ថានភាពរយៈពេលខ្លីនេះខ្ញុំគិតថាពិបាកនឹងការកាត់ឡើងប៉ុន្តែ
ในยุคบ่ายของกัมพูชาอ่ะไปค่ะยูมีการระบาดมันการสื่อการสื่อทำลายคือว่าถ้าขณะประเทศระดับระดับขณะปฏิชันคือก็เอาทำลายหรือพอไปจอยในยุคบ่ายของกัมพูชาเรื่องคลุ้นอินชันเรื่องมุ่งมั่นไอการเงินและข้อพิจารณาเกิดขึ้นตั้งแต่ยุคมือถือสัญญาอยู่ในยุคตุลาการสัญญาเมื่อตุลาการคิดมันการบัญชีเราต้องใช้มีสิ่งที่นำเข้าเกี่ยวกับเราให้ซึ่งการการเวลาตลอดวันเวลาที่ปรากฏในระบบสัมพันธ์ที่ถ้าอาจมีหลักเทียมมันมีหลักเทียมให้ก็มันต้องลูกฟังหนังสือก็มันครอบฟังยา
ແລະការសន្យានេះមានតម្លៃដែរឬទេលោកពូនេះឃើញតែលិខិតយុទ្ធសាស្ត្ររបស់មេដឹកនាំគណៈបកដែលគាត់តែងទៅចង់បង្ហាញអំពីការមិនសរភាពក្លាហានរបស់គាត់ដើម្បីគោរពចំណាយទានាទៅដល់ការមិនធ្វើឲ្យការបាក់ចិត្តពីសំណាក់អ្នកគ្រប់គ្រងរបស់គាត់ដែលឬក៏សាធារណជនប៉ុន្តែជាឃើញថាពីដងហើយដែលក៏បន្តពីគាត់ធ្វើកិច្ចសន្យាគឺការសន្យាពីទូទៅជាមួយសមាជិករបស់គាត់ប៉ុន្តែគាត់មិនអាចធ្វើបានទេនិយាយថាគាត់មិនបានជួលមកសកម្មភាពវ
ហើយមានអីសំខាន់សម្រាប់កម្ពុជាទេគឺទូទៅសន្ទុះសម្រាប់មិនមានអីសំខាន់សម្រាប់គណៈបកប្រជាទេឬក៏មិនមានអីសំខាន់ជាមួយនឹងបញ្ហាការប្រកួតប្រជែងនយោបាយទេប៉ះសិនដូចយើងគឺការប្រៀបធៀបជាមួយនឹងស្ថានភាពរបស់ហុកសមស៊ីការវិភាគដែលគាត់នៅជាប្រធានគណៈកម្មាធិការលោកសំរងស៊ីអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុ លោកគឹមណែនយោបាយជាតិនិយមពីចលនាមួយរបស់ហ៊ុនសែនប៉ិចដែលប្រឆាំងការឈ្លានពានរបស់វៀតណាមអ្នកនយោបាយរូបនេះមានឈាមជ័រជាតិនិយមជ្រៅជ្រះហើយរើសអើងជាសាសពីផងព្រោះលោកជាអ្នកការពារជាតិសាសន៍ខ្មែរច្រើនជាងបើប្រៀបធៀបទៅនឹងលោកហ៊ុនសែនដែលគេធ្លាប់ហៅថាជាមេដឹកនាំដែលទីក្រុងហាណូយលើកបន្តលោកហ៊ុនសែនមិនដែលនិយាយពាក្យថាយួនមួយម៉ាត់នោះទេគឺមានតែពាក្យថាវៀតណាមចាប់ជានិច្ច ដែលខុសពីលោកសំរងស៊ីពលពាក្យមួយម៉ាត់ណាក៏ថាយួនផងដែរបើអ្នកទាំងពីរមានចរិតជានិយមខុសគ្នាតើអាចជានាងគ្នាបានវិញដែរឬទេជំនួសរវាងអ្នកទាំងពីរត្រូវបានលើកឃើញថាផ្ដំចេញពីគំនិតជានិយមដូចនេះលោកសំរងស៊ីថាបើលោកកាន់អំណាចលោកនឹងដោះស្រាយបញ្ហាអន្តរប្រវេសន៍វៀតណាមនិងបញ្ហាព្រំដែនចំណែកលោកហ៊ុនសែនដែលឧស្សាហ៍ទៅធ្វើទស្សនកិច្ចនៅប្រទេសវៀតណាមតែងតែទទួលការណែនាំពីមេដឹកនាំវៀតណាមឲ្យការពារផលប្រយោជន
ជាតិនិយមខុសគ្នាផងដែរហើយពិបាកនឹងរស់នៅជាមួយគ្នាបានណាស់លើកឡើងតែពួកគាត់ជំរុះភាពប្រកួតប្រជែងជាមួយគ្នាចោលទាំងអស់ លោកបណ្ឌិតមេនីពិនិត្យឃើញថាសាររបស់លោកសំរងស៊ីនិងលោកហ៊ុនសែនមានកម្រិតជាតិនិយមតិចតួចបំផុតនៅពេលនេះលោកចៅនិយាយថាជារឿងអតិជនសុខសាន្តតែផ្ទុយទៅវិញសារនយោបាយនេះអាចនាំទៅរកការឈានលឿននិងគ្នាឡើងវិញបើពួកគាត់បញ្ចប់ការប្រគល់ប្រជែងលើចំណុចគុណវិបត្តិមួយចំនួនរបស់ប្រទេសជាតិសម្រាប់លោកមេនី ก็ทำที่การศึกษามวยแต่เนี่ยแบบน้องขมายมันทำไปจนน้องไม่คิดไปจนน้องเราคิดกับเราประกันยาวได้ทายใจได้ที่เรื่องบกกลทางนี้จะมีเรื่องเสียว่าเฮ้ยการตัดสกุลเนี่ยจะตอบที่เกาะกระดาษเพื่อตัวเองจะมาไปเจอสินค้าบันเทิงที่การศึกษามวยแต่เนี่ยแบบน้องขมายมันทำไปจนน้องไม่คิดไปจนน้องเราคิดกับเราประกันยาวได้ทายใจได้ที่เรื่องบกกลทางนี้จะมีเรื่องเสียว่าเฮ้ยการตัดสกุลเนี่ยจะตอบที่เกาะกระดาษเพื่อตัวเองจะมาไปเจอสินค้าบันเทิงที่การศึกษามวยแต่เนี่ยแบบน
ហើយការរីកគុណគ្នាយើងគិតថាចិត្តឲ្យវាមានជីវិតរស់នៅក្នុងសង្គមមួយតាមបែបវិទ្យាសាស្ត្រទៅហើយការងារនានាយីរីគុណឲ្យទៅយើងក៏ក្រុមបានតាមខ្សែតពុំព្រឹកនេះទៅយើងទៅមកទៅក៏ឲ្យមានការសម្រៀងស្គប់ឬក៏ដាក់ស្គប់ទាំងនេះទៅយើងនឹងឲ្យយើងហៅថាការផ្ដល់ជីវិតកក់ក្ដៅឲ្យគ្នាទៅវិញទៅមកដល់យើងមានដឹកនាំហើយការណាអ្នកដឹកនាំមួយជាស្រាវជ្រាវកក់ក្ដៅទៅឲ្យអ្នកដឹកនាំមួយទីជាងអ្នកដឹកនាំក្រ
ยังไม่ได้ยินว่าฟอร์มถึงอ๋อที่สันติกาสดายุคที่การบังเกิดมาเรียนจะรับเรียนจะโชคมันจับจะโชคตัวมันที่ยังเท่านั้นยังหากาสดายุคที่ไหนแต่ก็ใช้ที่น่าจะกดชกกันหนึ่งนะจะคลายไปจริงๆจะช่างหรอก็เกิดจริงๆอะไรที่ทุกเรียนที่จะนับแบบช่างที่มันเสร็จทางการเรียนยังตอนยี่ต้องยืนยันเรียนตกแต่งจับจากตกอะไรดีนะยังการบอกสลายวันยุคกระจายสารละอ๋อสำหรับในจังหวะอาเซียนคุณภาษาสองขั้น ก็ใช้ตัวนี้เป็นไตรมีนอันนี้นะบ้านตัวการที่จะคลุนได้แต่บางทุกคือเราจะตัวเต็มเป็นไตรถ้าเอาจะทำอีกบ้านเติมตัวในที่เนี่ยเราต้องอย่างนั้นไอ้เจ้าที่ทำแบบนั้นมาเนี่ยบางเจ้าการขอดคลุนมันเอา ว่าทำไมนะมันเนี้ยโจมมาคงเสร็จคุณยืนคุณไอ้ยืนอย่างนั้นวันนี้ค่ะอันนี้อัพเลยจะตามฉบับเต็มอ่ะจริงๆใครคุณมวยเมียสมมติว่าถ้าการฟันยาเราบอลลูกฟันมันซีได้เป็นมุนกับพลอดฟันยาพานึงเบอร์โจมไปที่การเชียร์เว้ยไอ้บอลมุนกับวัชนาโจมมาด้านใครแล้วกับวัชนาขัดไปโจมมาด้านหายตัวมันดาวมาใครตีแต่เป็นนั้นเยอะยืนยันทางกวนยืนในครองยืนกับเชียร์ไปที่กระดาษแต่ใครเป็นนี่คือมันเหมือนตีการฟันยาโมนี่เนี่ยทำลายได้หรือเต้หรือออม คือเป็นการเป็นที่ยืนยันที่อยากจะเทียบในการเป็นการรับมอบตัวบ่อยการใช้ความรู้ความสามารถในการเชื่อมต่อกันเพื่อเพื่อดึงดูดการใช้คนสำคัญเพื่อเพื่อดึงดูดการอาชีพต่างๆประมาณนี้นะบางทีอาจจะมีใครเป็นแบบหลอดคนสุขภาพด้วยที่มีการเรียนงานเรียนงานที่มีออลังเป็นสร้างยาใช้เป็นเรื่องปัจจัยการดัชนีด้วยนะบางทีความมีการที่ต่างๆที่มีเรื่องในการดัชนีเป็นเรื่องที่มันเป็นการเรียนงานการสร้างเป็นอย่างไร เจ้าการขยะเมื่อก่อนต้องอายโควิดยาวแล้วขณะการสังเกตได้อ่อนลงเออเออไปเชื่อเหมือนไอ้ที่เขาจะยาวที่ว่าเพราะยุคกระทาตัวรถจุดเกิดจุดดำทำมันดีในทางการล้างกันลองมหาวิทยาลัยเยอะๆตัวสังคมเขาเพราะว่าเรื่องดิฉันเมื่อไหร่ตามมันเยอะมันมีไอ้ปักฟอลแต่เราการคอนโทรลแบบมหาสุดที่ตัวมีเงินการค้าอาจยังตกข่าวจะนำฝักซื้อที่ทางยู ยังน่ากระดอยเจดังทาลูกซอมแรงซีมีสมน้ำเรื่องในตุลาการยังเต้จำนวนปรำปีในขนมรู้โลหุนสายประดังโลกซอมแรงซีบาตุใบการในใต้จมูกเนี่ยนี้มันจะทันคลาโยคิงท้าอาศัยตะประเทศคณะปะสังกูเจ็ดรูปนี้ตัวบานการเล็กเล่นตัวปีประมาณสักจำนวนบุญเลิกมกหายนุกตามระยะสำนาระบอลโลกเดียวยุระมันไตรหุนสายผ่องได้ตาตัดจงกรอยสาโจมอประเทศวิ่งระบอลโลกซอมแรงซีเติร์ปังโลหุนสายต่อติดเรื้อ รู้มวยกอขากรมอันตรายเชียดเรียบจำอาลูกซอมนังซีเวอร์โจประเทศวิ้งหรืออย่างอื่นมาได้ประสมบาสมเลงคอนโทรระบอกคณะปาสังกูเชียดบานอย่างชราในทางการประชาคมสังคัดไทยตีบุญมีธนาทางบุกนี้ได้เชียดสัญญาณเป็นเสียท้าปะนโยบายทงปีนี้มีนตระยะเพียบอำนาจชนะบุรุษท่านคลั่งในทะเลไฮนูเมียนขยมปัญญาเพียวิชุซีอัมอัน กัมพูชาบันทึกเชื่อมจับแต่ในเวทีการติดพบโลกในปีอาเซียนได้บันทึกจำลองจิตลับไปไทยติดดับดาวไทยติดดับปีในแค่อุตสาหกรรมปีทำไมนี่เนื้อเรจิตนีตรงปิ่ง
ប៉ុន្តែមានការកត់សម្គាល់ឃើញថាអ្វីបើកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងការបើកវេទិកាពិភពលោកនេះក្តីក៏រដ្ឋាភិបាលហ៊ុនសែនបែរជាយកយុវជនដែលមានដើមកំណើតជាយួនឲ្យមកធ្វើជាអ្នកសម្របសម្រួលនៅក្នុងកិច្ចប្រជុំពិសេសនេះជំនួសយុវជនខ្មែរទៅវិញលោកអនុបណ្ឌិតសេងសុផាន់ផ្នែកវិទ្យាសាស្ត្រនយោបាយប្រចាំប្រទេសកាណាដាសូមជូនបទវិភាគលម្អិតលើព័ត៌មានសំខាន់ៗនៃរឿងនេះ ជាប្រចាំខ្ញុំវិការណាខ្ញុំបាទសូមក្រាបនមស្ការព្រះធរណរទេរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីគោរពបានជាថ្មីម្ដងទៀតខ្ញុំកាណាខ្ញុំបាទសេងសុផុនមានកិត្តិយសមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនាទីស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់ពាក្យទីម្ដងទៅនេះខ្ញុំកាណាខ្ញុំបាទនឹងលើកឡើងមកអត្ថាធិប្បាយអំពីព្រឹត្តិការណ
ក្រុមប្រឹក្សាគុំសង្កាត់ថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺនៅប្រហែលជា1ខែមិនដល់1ខែទេគឺនៅមានការរៀបចំការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នៅកម្ពុជាក៏មានការរៀបចំពិធីសិក្ខាសាលាធំមួយដែលយើងហៅថាវេទិកាសេដ្ឋកិច្ចពិភពលោក World Economic Forum ឬក៏ WEF ដែលនិយមមកកាត់តើវេះរវាងខែឧសភាថ្ងៃថ្ងៃទី10ដល់6ដល់2គឺតើបតែនឹងចប់ទៅថ្មីថ្មីនេះហើយប្រធានរដ្ឋាភិបាលក្រុមប្រឹក្សាក៏ដូចជាបងប្អូនប្រិយមិត្តអ្នកស្ដាប់ក៏ប្រហែលជាតាមដានអំពីពលមានអំពីការជជែកពិភាក្សានៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោក World Economic Forum នឹងលើកយកពីចំណុចមកធ្វើការវិភាគដើម្បីបានជាប្រដាប់សតិបញ្ញាទី1គឺជានិមិត្តរូបមួយល្អដែលប្រទេសកម្ពុជាជាម្ចាស់ផ្ទះក្នុងការបើកឲ្យមានវេទិកាសេដ្ឋកិច្ចពិភពលោកដោយមានការជជែកពិភាក្សាដោយអ្នកជំនាញឯកទេសជាច្រើននៅក្នុងវេទិកាចំនួន3ថ្ងៃនេះចំណុចទី2គឺខ្ញុំកាន់តែចាំបាច់នឹងវិភាគទៅលើតើមានផលល្អក្នុងការអនុវត្តជាក់ស្តែងដែរឬទេដែលប្រសូតចេញអំពីការរៀបចំវេទិកាប្រកបដោយបញ្ញាជនតែមានបញ្ញាជនចូលរួមយ៉ា
ដែលមានចំណេះដឹងខាងអ្នកការតម្រង់ដូចជាអេដាមសុនយ៉ាងថលដូចជាដុកទ័រ
ហើយនឹងអ្នកដតីផ្សេងជាច្រើនទៀតដែលបានយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍសង្គមបើកចំហនៅកម្ពុជាហើយជាពិសេសទៀតគឺវល់អេកូណូមិកហ្វូរ៉ាមវេទិកាសេដ្ឋកិច្ចពិភពលោកនេះក៏អាចជាការបើកបង្អួចបើកទ្វារដើម្បីទាក់ទាញអ្នកវិនិយោគទុនហើយអ្នកវិនិយោគទុនដែលសំខាន់នឹងគឺអ្នកវិនិយោគទុនផ្នែកខាងហិរញ្ញវត្ថុកម្ចីហិរញ្ញវត្ថុហើយនិងផ្នែកខាងបច្ចេកវិទ្យាដែលហៅថា Technology อันนี้คือจํานวนล้อที่จํานวนจับปดามวยក្នុងការមានការបើកសង្គមមួយទូលាយនៅកម្ពុជាហើយវេទិកាសេដ្ឋកិច្ចអន្តរជាតិពិភពលោកនេះគឺវៀតណាមគេបានធ្វើតាំងពីឆ្នាំ2010ជាម្ចាស់វេទិកានឹងម្ដងហើយហើយឆ្នាំនេះបានកម្ពុជាហើយដែលចម្លែកនឹងគឺអ្នកដែលចូលរួមគឺមាននយោបាយរដ្ឋត្រីកម្ពុជានយោបាយរដ្ឋត្រីលាវហើយនិងនយោបាយរដ្ឋត្រីវៀតណាមតែប៉ុណ្ណឹងដែលជាម្ចាស់គុំផងរបងជាមួយនៅក្នុងសហព័ត៌មានជនគឺនយោបាយរដ្ឋត្រី
ក្នុងនិមន្តអាស៊ានគឺមានប្រទេសថៃគឺមានត្រឹមរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកិច្ចការនិកមហើយនឹងការដឹកជញ្ជូនរបស់គេទេដែលបានចូលរួមជាការកត់សម្គាល់មួយទៀតយើងឃើញថាអ្នកដែលរៀបចំវេទិកាជាគូរនេតវ័យក្មេងដែលមានឈ្មោះថាហ្វីលីបនោះក៏ជាអ្នកដែលមានដើមកំណើតកើតនៅប្រទេសវៀតណាម ហើយបើខ្ញុំកណ្ដាលខ្ញុំយល់ច្បាស់ទេហើយក៏ធំទាត់នៅប្រទេសអាល្លឺម៉ង់ប៉ុន្តែយ៉ាងណាក៏ដោយគឺឃើញថាមានជីវិតឆ្លាតមានភាពទាក់ទាញបរិរម្យទៅលើសម្លេងចំនួនថ្មីអាចដកអារម្មណ៍ទៅលើសម្លេងតែប្រកបនិយមច្រើនគឺខ្ញុំកណ្ដាលខ្ញុំបាទតាមដានស្ដាប់នៅការជជែកពិភាក្សាដោយប្រើប្រាស់ជាភាសាអង់គ្លេសដូច្នេះបងប្អូនប្រិយមិត្តដែលមិនសូវស្ទាត់ភាសាអង់គ្លេសក៏អាចជាពិបាកក្នុងការយល់ពោះគេប្រើពាក្យ
ក្រុមប្រឹក្សាសន្និសីទបន្តែក្នុងគាត់គឺគាត់មិនដែលនិយាយថាសង្គមខ្មែរនឹងវិវត្តទៅខាងមុខហើយយុវជនចំនួនក្រោយជាតំណាងស្រាប់ចាស់ៗគឺជាអ្នកជួយជាយោបល់ជុំខាត់បង្ហាញផ្លូវឬក៏រៀបចំឲ្យមាននីតិរដ្ឋប្រកបរៀបចំឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដោយការបដូរពីការប្រើប្រាស់ភាសាសង្គ្រាមគំរាមកំហែងការប្រើប្រាស់គ្រប់អាវុធដែលយើងហៅថាបូលេតទៅជាបាឡត់ប្រដូរពីគ្រាប់អាវុធទៅជាសន្លឹកខ្នងន
ให้ตัดชลกระจกมันนังเตียนให้บัดชลกระจกนังเตียนในเมียนกาเหมือนตอนอาทิตย์แต่จะพยายามดอกมวยดอกขาดจุดครูนิสอาดให้ชลกระจกทำไมอ้อยบัดกาลคือเมียนได้ท่าตรงนี้ตำรวงกำจัดเปิดปกอุ้ยกาปกเรื่องนิติรัฐกาปกเรื่องกบวนตลาดกาการเทอร์อ้อยนิติจังใบคือนิติปัญญานิติปฏิบัตินึงนิติตลาดกานึงดัดใจวิเคราะห์กับไอเมียนตะปวงกาดำอำนาจตะเวงตะอ้อยเป็นหักซัดตะตามตะจักทอมนุนโดยเจียประอองจีเนธเนีย ในอัตราปัจจัยเพียบเจียบไปอ้อมเจียอาเกียเมียนเจียกาของตัวจะดำหลังหนึ่งละแต่บ้านเจ้าหนี้ยืมนี่บ่ตามเนี่ยสังเกตการที่ท่าบ้านเจ้าหนี้ยืมปัจจัยการแก้ตำรวจเจ้าแสดงนู้นยังคิดท่าโดยเจียบันดัดสายสำอางได้เจียรัฐมนตรีกระทรวงปฏิทานตัวคดเตยกลางประเชิญกลางคาเปียปฏิทานคิดท่ากอดช่วยกิจการคือถ้าไปโดยเจียมันเมียนไอกระดิบเพียบบริโภคเพียบบริโภคติดโบราณ
ការកាប់បំផ្លាញព្រៃឈើនៅពេលដែលមានការចាប់ប្រកាន់ច្រើនគឺមានតែលោកនាយករដ្ឋមន្ត្រីតែម្ដងដែលចេញមកនិយាយរហូតដល់យកគ្រប់កំភ្លើងឬក៏ជីកថោចាប់អ្នកកាប់ព្រៃឈើឬក៏បើការពារព្រៃឈើមិនបានទេធ្វើអត្តឃាតខ្លួនឯងឬក៏អាកកខ្លួនឯងអានឹងលក្ខណៈដូចដើមនេះគឺជាបញ្ហាមួយហើយបញ្ហាមួយទៀតយើងឃើញដូចជាការកែតម្រង់នៅក្នុងក្រសួងពាណិជ្ជកម្មជាពិសេសគឺមានការទីទៀនច្រើនទាក់ទងនឹងអំពើពុករលួយក្នុងការចោះប
ដែលមានការប្រកាសថាមានការបង្កើតជាប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធអ៊ីនធឺណិតដែលក្រុមហ៊ុនធំៗដែលរកស៊ីនៅកម្ពុជា ដោយការបង្កើតជាប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធអ៊ីនធឺណិតដែលក្រុមហ៊ុនទាំងអស់ត្រូវតែចុះឈ្មោះអនឡាញហើយត្រូវតែបង្ហាញអំពីឈ្មោះ មានអំពីបណ្ដាញអនឡាញរបស់ក្រសួងពាណិជ្ជកម្មទាក់ទងនឹងក្រុមហ៊ុនផ្សេងៗហើយនឹងឈ្មោះម្ចាស់ក្រុមហ៊ុនហើយនឹងធនធានហើយនឹងសម្បត្តិដែលក្រុមហ៊ុននឹងរកស៊ីបានឃើញថាអង្គការ ហើយផ្ដល់ឲ្យអ្នកកែតម្រង់ដូចជាអេដាមសុនន្ទលក្តីដុកដែនសៃសំអាក្តីហើយនិងអ្នកផ្សេងៗដូចជាអេដាមហុងជួនអរងក្តីគឺឲ្យពួកគាត់នឹងធ្វើការបានប្រកាសទៅតាមអ្វីដែលវើអេកូណូមិកហ្វូរ៉ាមឬក៏វេទិកាសេដ្ឋកិច្ចអន្តរជាតិពិភពលោកមួយនេះគេចង់បាន បើយើងធ្វើជាវេទិកាលក្ខណៈធ្វើជាវេទិកាឲ្យលោកយុវជនរៃបានទៅបើកថ្ងៃដំបូងម៉ោងដំបូងបើក៏មានការធ្វើវេទិកានេះគឺនៅពាក្យចុងក្រោយលោកយុវជនរៃបានស្ដីបន្ទោសទៅវិទ្យុអាស៊ីសេរីនិយាយការវិទ្យុអាស៊ីសេរីហើយស្ដីបន្ទោសទៅកាសែតមួយហៅកាសែតកម្ពុជាដេលីថាកុំធ្វើការផ្សព្វផ្សាយព័ត៌មានបំរើបរទេសពីលោកយុវជនរៃគំរាមទៅដែរតែពិធីកដែលជាមជ្ឈិនតកដែលជាមោទរិតានៅទីនោះក៏បានប្រាប់ទៅលោកយុវជនរៃ ជាភាសាអង់គ្លេសថា មួយនេះគឺអមទៅមុខយ៉ាងលឿនតាមរបបយោធានិយមបែបផ្ដាច់ការប៉ុន្តែយើងឃើញថាមានអ្នកកែតម្រង់ច្រើនដែលមិនចង់ឲ្យទូកមួយនេះតម្រង់ទៅរកភាពផ្ដាច់ការទេ ព្រោះធ្វើដូច្នោះធ្វើឲ្យកម្ពុជារំលំលាយប៉ុន្តែសួរថាអ្នកដែលចង់ឲ្យទូកមួយនេះបាត់ក្បាលទៅបាត់បានទេឬក៏ចង់បញ្ឈប់ទូកមួយនេះក៏មិនរត់ទៅរកភាពបច្ចការយោធានិយមនឹងបានទេអំពើហិង្សានិយមនឹងបានទេសំណួរនេះគឺត្រូវបានសួរឡើងដោយអ្នកវិភាគឯករាជ្យអ្នកស្រាវជ្រាវជាច្រើនហើយចម្លើយគឺនៅតែជារឿងស្មុគស្មាញដដែលហើយសូមឲ្យយើងពិភាក្សាទាំងអស់គ្នាគឺការដែលមានការបើកធ្វើជាម្ចាស់ផ្ទះវេទិកាសេដ្ឋកិច្ច
ជាពិសេសគឺការដែលមានយុវជនតំណាងមកវិញភពលោកដែលជាយុវជនសកម្មជាយុវជនគំរូហើយយើងឃើញថាជាលើកដំបូងដែលមានយុវជនខ្មែរចូលរួមស្ដាប់ដោយទៅ 3-4 ពាន់នាក់យើងចង់ឲ្យមានលទ្ធផលជាក់ស្ដែងចង់ឲ្យមានធ្វើការជាក់ស្ដែងទៅតាមអ្វីដែលវេទិកាសេដ្ឋកិច្ចពិភពលោកនឹងចង់បានយើងមិនចង់ឃើញឲ្យមានការធ្វើគ្រាន់តែជាប្រជាពិធិដ្ឋដើម្បីកុហកភ្នែកហើយជន់ជាពិសេសគឺយុវជនកម្ពុជានឹងឲ្យជឿថារដ្ឋាភិបាលចង់ ធ្វើកុំមានបើកទលាយប៉ុន្តែនីតិរដ្ឋក្តីការកំចាត់នៅប្រព័ន្ធពុករលួយក្តីយើងឃើញថាជាបញ្ហាធំហើយយើងមានការត្រេកអររីករាយចំពោះការងារផ្ដួចផ្ដើមរបស់អ្នកកែតម្រង់នៅក្នុងជួរដ្ឋាភិបាលធំៗដែលជាអ្នកដែលមានអាយុក្រោម 50 ឬក៏ 58 ទៅទួចប៉ុន្តែមានការចេះដឹងរៀនសូត្របានជ្រៅជ្រះពីបរទេសអាមេរិកក្តីពីអូស្ត្រាលីក្តីពីរុស្ស៊ីក្តីហើយពួកគាត់ធ្វើការមានប្រសិទ្ធភាពហើយមានស្នាដៃមែនប៉ុន្តែពួកគាត់ហាក់បីដ
ទទួលនៅការលើកទឹកចិត្តដល់ធ្វើមួយធ្វើមួយទៅពួកគាត់ទៅប្រដូរតំណែងពីក្រសួងមួយទៅក្រសួងមួយថែមទៀតឥឡូវយើងសូមអបអរសាទរចំពោះឯកឧត្តមសុនចន្ទថងនៅក្នុងក្រសួងគមនាគមន៍ដែលបានជួយផ្ដល់មេនការប្រឡងយកតែវ៉ាលីសិនអនឡាញក៏ដូចជាការចោះឈ្មោះយានយន្តអនឡាញអីជាដើមគឺល្អល្អទាំងការអប់រំផងល្អទាំងការរក្សាពេលវេលាផងល្អទាំងការជួយថវិកាដល់ប្រជាជនខ្មែរដែលប្រើយានយន្តរាប់លាននាក់នៅសប្ដាហ៍នេះផង ប៉ុន្តែអ្វីដែលលោករដ្ឋមន្ត្រីខ្វះការជំរុញផ្នែកស្មារតីនោះគឺប្រហែលជាប្រឈមមុខជាមួយមន្ត្រីពុករលួយគឺគ្រឹបគ្រឹកជាច្រើនតែបាត់ផលប្រយោជន៍ព្រោះតែការដូរនៅគោលនយោបាយនៅ មានការគ្រប់គ្រងទាំងក្នុងនិងទាំងក្រៅដើម្បីជំរុញឲ្យមានការអភិវឌ្ឍជាក់ស្ដែងនៅក្នុងប្រទេសកម្បូជាសម្រាប់បទពិភាក្សារបស់ខ្ញុំកាលណាខ្ញុំបាននៅពេលនេះក៏សូមផ្សាយបន្តតែប៉ុណ្ណេះឲ្យលោកអ្នកអាចតាមដាននៅវិភាគផ្សេងៗដោយចូលទៅ www.sophonsing.info ឬក៏ search នៅក្នុង Google Cambodia Leadership Skills អ្នកនឹងឃើញបទពិភាក្សាផ្សេងៗជាច្រើនចេញអំពីប្រព័ន្ធ Engine Search របស់ Google សប្ដាហ៍នេះខ្ញុំកាលណាខ្ញុំបាទសូមក្រាបថ្លែងអរគុណលានិងសូមជម្រាបលា ទស្សនៈបុគ្គលិកអំពីជីវិត ប្រវត្តិសាស្ត្រខ្មែរបានបង្ហាញថាព្រះបាទជ័យវរ្ម័នទី7បានដឹកនាំព្រះរាជាណាចក្រខ្មែរសម័យអង្គរប្រកបដោយអនុភាពខ្លាំងក្លារក្សាទឹកដីដ៏ធំធេងបានគង់វង្សហើយបរទេសជិតឆ្ងាយខ្លោបខ្លាចពិសេសបានជួយឲ្យសង្គមខ្មែរមានវឌ្ឍនភាពមានភាពសម្បូរសប្បាយរុងរឿងលើគ្រប់វិស័យគឺល្អប្រសើរលើសប្រទេសជិតខាង តាមចំណុចសំខាន់ជាគំរូល្អរបស់ព្រះបាទជ័យវរ្ម័នទី7ចំពោះមេដឹកនាំខ្មែរបច្ចុប្បន្នមានអ្វីខ្លះព្រះដែលជាគុណបណ្ឌិតហុកសវណ្ណព្រះចៅអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាល់នៃប្រទេសកាណាដាបំភ្លឺចម្លើយលំអិតដូចតទៅនេះអូអាត្មាសូមអធិប្បាយធម៌ក្រមចំណងជើងថាព្រំវិហារធម៌ព្រំវិហារធម៌នេះបានត្រូវក៏បាន ជារមន្តីពំពល់ស្មើឲ្យពជារះអនុវត្តក្នុងបរិជ្ញាណាចក្រកម្ពុជាទាំងមូលដែលធ្វើឲ្យពជារះនិងពជារះប្រមាណសត្វនិងពជារះស្និទ្ធស្នាលគ្នាយ៉ាងរឹងមាំជាមហាសាមគ្គីមានឯកភាពជាតិដែលធ្វើឲ្យបរិជ្ញាណាចក្រកម្ពុជាសម័យនោះមានទឹកដីធំទូលំទូលាយមានអរិយធម៌ខ្ពស់ ហើយបានផ្សាយឥទ្ធិពលរបស់ខ្លួនទៅលើប្រទេសជិតខាងផងមុនសម័យបាយ័ននិងសម័យបាយ័នគឺយកព្រំវិហារធម៌នេះមកអនុវត្តហើយដោយព្រំមុខបួននៅលើប្រាសាទបាយ័នជាសក្ខីភាពនៅក្នុងព្រះពុទ្ធសាសនាមាននិយាយពីព្រំវិហារធម៌បួនប្រការគឺមេត្តាករុណាមុទិតា និងអបិខាព្រំវិហារធម៌ទាំង4នេះមាននិយាយពីព្រំវិហារធម៌របស់មេត្តាបិតាទៅលើបុត្រធីតាប្រុសស្រីនិងព្រំវិហារធម៌របស់លោកអ្នកសប្បុរសនិងលោកអ្នកចម្រើនឈានតើព្រំវិហារធម៌នេះប្រែថាដូចម្តេចហើយព្រំវិហារធម៌ទាំងពីរនេះមានលក្ខណៈខុសគ្នាបែបណាព្រំវិហារធម៌ប្រែថាធម៌ជាទីនៅដ៏ប្រសើរ បានដល់សម្ដានចិត្តដល់ល្អរបស់មនុស្សដែលមានចំពោះមនុស្សសត្វទូទៅព្រំវិហារធម៌នេះមានពីរប្រភេទគឺមួយព្រំវិហារធម៌របស់ឪពុកម្ដាយទៅលើកូនប្រុសស្រីនិងមួយទៀតព្រំវិហារធម៌របស់អ្នកធ្វើសមាធិចម្រើនឈានចិត្តនិងជាចិត្តធម្មតារបស់លោកអ្នកសប្បុរសទៅមានចំពោះមនុស្សសត្វទូទៅ ព្រំវិហារធម៌របស់ឪពុកម្ដាយគឺសំដៅយកទឹកចិត្តរបស់គាត់កើតឡើងចំពួកបុត្រធីតាប្រុសស្រីរបស់គាត់គឺគាត់មានមេត្តាស្រឡាញ់រាប់អានកូនករណាអាណិតអសូរកូនពេលដែលកូនមានទុក្ខ
មុទិតាមានទឹកចិត្តត្រេកអរពេលដែលកូនបានសុខឧបេក្ខាគាត់បំពេញសោយព្រួយពេលដែលកូនចេះទទួលខុសត្រូវរកស៊ីចិញ្ចឹមជីវិតខ្លួនឯងបានហើយហើយព្រមវិហេធមមួយប្រភេទទៀតហៅថាអបមញ្ញាព្រមវិហេប្រែថាព្រមវិហេដែលមានទឹកចិត្តផ្សាយទៅមានអារម្មណ៍ពលកំណត់ពំបានគឺមានអារម្មណ៍ច្រើន បានដល់ទឹកចិត្តផ្សាយមេត្តាករុណាមុទិតានិងឧបេក្ខាដល់សព្វសត្វទូទៅគ្រប់ទិសទាំងដប់រោគពលកំណត់ចំនួនមិនបានគឺចំពោះមនុស្សសត្វទូទៅដូច្នេះព្រមហេធធម៌ទាំងពីរនេះមានលក្ខណៈខុសគ្នាគឺព្រមហេធធម៌របស់មេត្តាបិតាមានចំពោះតកូនរបស់គាត់និងព្រមហេធធម៌មានទឹកចិត្តមិនចំពោះគឺផ្សាយ ទូទៅគ្រប់មនុស្សសត្វទាំងអស់នៅក្នុងលោកពេលនេះសូមអធិប្បាយចំពោះតែព្រមហេធធម៌ចំពោះមនុស្សសត្វទូទៅជាពិសេសព្រមហេធធម៌ចំពោះជនរួមជាតិរបស់ខ្លួនគឺជនជាតិខ្មែរព្រមហេធធម៌ទី1គឺមេត្តាប្រែថាការរាប់អានចំពោះមនុស្សសត្វទូទៅមិនរើសមុខមេត្តានេះមានមនុស្សជាអារម្មណ៍ តាមដែលរកប្រពន្ធសាសនាការប្រើទឹកចិត្តមេត្តានេះពុំមែនប្រើចំពោះតែមនុស្សសត្វទូទៅដោយពុំប្រកាន់ជាតិសាសន៍ពុយមោបនោះទេគឺស្រឡាញ់រាប់អានរហូតដល់សត្វទេឆានថែមទៀតដោយសិក្ខាបទទី1នៃសិលប្រាំគឺឲ្យមានមេត្តាកុំសម្លាប់សត្វមានជីវិតទូទៅជាដើម ការបណ្ដុះចិត្តឬបង្កើតចិត្តប្រោបអាននេះគឺដើម្បីដោះចិត្តចេញពីមេណះដោយការប្រកាន់ជាតិគោលទ្រព្យសម្បត្តិយុសៈជាដើមអ្នកមានមេត្តាឈ្មោះថាជាអ្នកគោរពសិទ្ធិអ្នកដទៃសង្គមដទៃប្រពុតសម្ដែងថាមនុស្សសត្វទាំងអស់កើតមកពីធាតុដើមគឺធាតុទាំង4នៃទឹកភ្លើងខ្យល់ដូចគ្នាជាអ្នកស្រឡាញ់ជីវិត ស្រឡាញ់សង្គមគ្រួសារស្រឡាញ់សង្គមខ្លួនដូចគ្នាទុកជាបងប្អូននឹងគ្នាដូច្នេះមិនត្រូវបៀតបៀនគ្នាឡើយដូចជាជនជាតិខ្មែរដំបូងរៀនហាត់ស្រឡាញ់រាប់អានខ្លួនឯងស្រឡាញ់គ្រួសារញាតិសន្តានខ្លួនស្រឡាញ់ជាតិស្រឡាញ់ទឹកដីស្រឡាញ់ជនរួមជាតិរបស់ខ្លួនរហូតរៀនហាត់ស្រឡាញ់រាប់អានចំពោះមនុស្សជាតិទូទៅក្នុងលោក អ្នកមានបុណ្យស័ក្តិនិងមានទ្រព្យសម្បត្តិអ្នកចេះដឹងត្រូវស្រឡាញ់រាប់អានអ្នកគ្មានបុណ្យស័ក្តិអ្នកខ្សត់ខ្សោយទ្រព្យសម្បត្តិចំណេះវិជ្ជាដោយមិនត្រូវប្រកាន់ឋានៈព្រោះមនុស្សពុំអាចរស់រានមានជីវិតនៅដាច់ដោយឡែកទៅឯងបានទេគឺតែងតែមានទំនាក់ទំនងគ្នាទៅវិញទៅមកជានិច្ចរវាងមនុស្សគ្រប់ឋានៈ ម្យ៉ាងទៀតពុទ្ធសាសនាបានឲ្យមេរៀនថារបស់អ្វីមួយក្នុងលោកពុំមាននៅដដែលទេវត្ថុមួយកើតឡើងក្នុងថ្ងៃនេះពុំមានដូចវត្ថុដែលកើតមានពីម្សិលមិញទេហើយក៏ពុំដូចជារបស់អ្វីមួយដែលនឹងកើតឡើងក្នុងថ្ងៃស្អែកដែរនេះជាធម្មតារបស់ដែលមាននៅក្នុងលោកដោយជាអនិច្ចតាធម៌ការបកឃើញសច្ចធម៌នេះ គូដាក់មេត្តាហើយចាត់ផ្ដើមស្រឡាញ់រាប់អានគ្នាប្រកបដោយមេត្តាធម៌នេះជាវិធីដែលព្រះសម្ពុទ្ធបង្រៀនឲ្យមនុស្សរៀនហាត់ចិត្តរបស់ខ្លួនឲ្យបានទូលាយដោយការរាប់អានគ្នាដើម្បីសង្គមមនុស្សបានសុខសន្តិភាពនេះជាអត្តន័យនៃពាក្យថាមេត្តាធម៌ព្រមហេធធម៌ទី2គឺករុណាពាក្យថាករុណាប្រែថា ការអនុដសោគឺអនុដសោពេលចំពោះមនុស្សសត្វដែលមានទុក្ខដូចជាមនុស្សមានជំងឺដង្កាត់បៀតបៀនក្រខ្សត់អត់ឃ្លានឬមានទុក្ខកវេទនាដោយហេតុអ្វីមួយដូចអ្នកដែលត្រូវគេរំលោភសិទ្ធិជាដើមក៏កើតចិត្តអាណិតជួយដោះស្រាយនេះហៅថាករុណា ការណានេះមានសេចក្តីទុកអំពីមនុស្សសត្វជាអារម្មណ៍ដោយប្រសាមពុទ្ធមានប្រតិការណាអនុត្តសោដល់មនុស្សសត្វដែលកំពុងវិលកើតដុសស្លាប់ក្នុងសង្សារវដ្ដប្រកបដោយចាស់ឈឺស្លាប់ព្រះអង្គក៏ជួយសង្គ្រោះចំពោះមនុស្សសត្វទាំងនោះដោយវិធីសម្ដែងធម៌ទេសនាប្រោះបំភ្លឺផ្លូវទៅកាន់សេចក្តីសុខ
ក៏ដែលពុទ្ធសាសនាបង្រៀនឲ្យបង្កើតចិត្តអាណិតអាសូរចំពោះមនុស្សសត្វដែលមានទុក្ខនេះគឺដើម្បីកម្ចាត់បងនៅការព្យាបាទដោយអវិជ្ជាណាតាមការពិតថាមនុស្សសត្វទាំងអស់តែមានទុក្ខគ្រាន់តែផ្លាស់ប្ដូរពេលវេនពេលវេលាគ្នានឹងទុក្ខតិចទុក្ខច្រើនជាងគ្នាប៉ុណ្ណោះម្ដងគេមានទុក្ខម្ដងយើងមានទុក្ខដូច្នេះពុំត្រូវបៀតបៀនគ្នាឡើយ ໂດຍເຊື່ອປະຫຼາດຄ້າຍເປັນນິດກົມປົງມີສະໄດຕົກຕາມພົ້ວກາຍແລະພົ້ວຈິດຕົກຕາມພົ້ວກາຍຄືກົມປົງຕຕួលໃນພຽບໄກຄໍກົມບາກເຄື່ອງຈັມຊີວິດກົບຢ່າງແມ່ນຈຸງືດຳກັດໃສ່ໃສ່ຫມົກບິດບຽນຕົກຕາມພົ້ວຈິດຄືປະຊາພົດຄ້າຍມີການປ່ວຍບໍລອງພັດໄພ ដោយសារតែប្រទេសរបស់ខ្លួននៅតែពុំបានទទួលទុកបានទទួលសុខសន្តិភាពពេញលេញនៅឡើយមិនមានសង្គ្រាមដោយអាវុធនិងអាវុធតទល់គ្នាប៉ុន្មានប៉ុន្តែនៅមានសង្គ្រាមគឺការរំលោភសិទ្ធិមនុស្សបរតខ្មែរពុំមានសេរីភាពពេញបរិបូរណ៍អ្នកមានអំណាចបនស័កតែជិះជាន់ប្រជាពលរដ្ឋរបស់ខ្លួនជាដើមត្រង់នេះហើយបានជាអង្គការអន្តរជាតិ មុនស្នងនៅពន្ធប្រមូលដោយកៅសមួយបានប្រើកណាចិត្តមកជួយដោះស្រាយវិបត្តិប្រទេសកម្ពុជាឲ្យបានសុខសន្តិភាពឡើងវិញដោយអំពាវនាវសុំឲ្យខ្មែរនិងខ្មែរឈប់បង្ខូចឈាមគ្នាហើយដោះស្រាយបញ្ហារបស់ខ្លួនដោយសន្តិវិធីដោយឈលលើមូលដ្ឋានគោរពសិទ្ធិមនុស្សឲ្យសុំឲ្យបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌តាមរបបប្រជាធិបតេយ្យ នេះជាអត្ថន័យនៃការផ្សាយការណាចិត្តជាព្រមវិហារធរទី2គឺការណាប្រែថាមានចិត្តអនិច្ចអសូរពេលមានពេលលោកសត្វមានទុក្ខព្រមវិហារធរទី3គឺមុទិតាពេលថាមុទិតាប្រែថាចិត្តទន់ភ្លន់ឬចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃសេចក្តីថាបើអ្នកដទៃបានសុខមានសុខភាពល្អហើយ មានទ្រព្យសម្បត្តិរងចិញ្ចឹមជីវិតបានហើយបរិបូរដោយសិទ្ធិសេរីភាពហើយក៏សំដែងការត្រេកអរមុទិតានេះមានសេចក្តីសុខរបស់មនុស្សសត្វជាអារម្មណ៍គោលបំណងនៃការប្រើទឹកចិត្តឲ្យមានមុទិតានេះគឺដើម្បីកម្ចាត់បងនៅអិសារឬរិស្យាការចំណែននៅសេចក្តីសុខរបស់អ្នកដទៃការចំណែននេះជាឧបកិលេសមួយសើមមកផ្លូវចិត្តការចំណែន បងមានកម្លាំងខ្លាំងខ្លាអាចបង្កើតចិត្តជាបាតអ្នកដទៃបើគេមានបានដោយរកស៊ីត្រឹមត្រូវរៀនសូត្រចេះដឹងច្រើនជាងគេនៅក្នុងក្របខណ្ឌនៃច្បាប់បរដ្ឋមានអំណាចដោយប្រជាពលរដ្ឋបុគ្គលឲ្យអ្នកដទៃទៀតត្រូវតាំងចិត្តត្រេកអរលោកឲ្យតាំងចិត្តថាសេចក្តីសុខរបស់អ្នកដទៃទុកដូចជាសេចក្តីសុខរបស់ខ្លួន ແລະដែលបានសុខហើយក៏គួរជួយសង្គ្រោះអ្នកដែលមានទុក្ខផងបើជួនជាតិខ្មែរចេះដោះស្រាយបញ្ហារបស់ខ្លួនប្រកបដោយគតិយុត្តិធម៌ប្រកបដោយគតិបណ្ឌិតដោយយកប្រយោជន៍ជាតិជាធំជាងប្រយោជន៍ផ្ទាល់ខ្លួននិងជាងប្រយោជន៍បពុគឬគណៈបកខ្លួននោះបញ្ហាខ្មែរគ្រប់យ៉ាងនឹងត្រូវដោះស្រាយបានត្រូវបានទទួលសុខសន្តិភាពហើយសហគមន៍អន្តរជាតិគេនឹងអនុមោទនាត្រេកអរ ត្រង់មុទិតាចិត្តជាមួយនឹងការផ្ដល់ជំនួយឧបត្ថម្ភដល់ខ្មែរបានសុខសន្តិភាពថែមទៀតត្រង់នេះហើយបើនិយាយពីការបោះឆ្នោតបបណាឆ្នះឆ្នោតបដតីក៏ត្រូវប្រាជ្ញមុទិតាត្រេកអរណឆ្នះដោយមិនត្រូវចំណែនឬបង្កើតការព្យាបាទបែបណាមួយដោយបង្កើតអំពើហិង្សាជាដើម ព្រមវិហារធរទី4គឺឧបេក្ខាឧបេក្ខាប្រែថាចិត្តជាកណ្ដាលពុំប្រើចិត្តជាករណារឺមុទិតាគឺមានលក្ខណៈពិចារណានៅកម្មផលរបស់សត្វព្រោះឧបេក្ខានេះមានកម្មផលរបស់សត្វជាអារម្មណ៍សេចក្តីថាមានធម្មជាតិខ្លះពុំអាចដោះស្រាយឲ្យត្រឡប់ដោយតាមវិញបានឡើយដោយមនុស្សស្លាប់ពុំអាចធ្វើឲ្យរស់វិញបានឧទាហរណ៍ បងមានសមាជិកគ្រួសារម្នាក់ត្រូវស្លាប់បើសមាជិកគ្រួសារដែលនៅរស់ពុំប្រើចិត្តឧបេក្ខាទេបើជាប្រើចិត្តករណាអាណិតអាសូរវិញនោះគេក្រៀមក្រំចិត្តខ្លាំងណាស់បើសមាជិកគ្រួសារដែលស្លាប់នោះ
ជាទីស្រឡាញ់ខ្លាំងផងទីសុខស្ដាយខ្លាំងរហូតខូចខូចសតិឬអន្តរាយដល់ជីវិតដោយសារតែការលើកឡើងអ្នកស្លាប់ថាពុំអាចរស់ឡើងវិញបានមិនអាយការប្រើឧបេក្ខាគឺដើម្បីកុំឲ្យខូចផ្លូវចិត្តទៅណាមានវិបត្តិធ្ងន់ធ្ងរកើតឡើងដល់ពិចារណាថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនសត្វទាំងឡាយមានការប្រព្រឹត្តគ្នាជាធម្មតាយ៉ាងនេះជាដើម ឧបេក្ខានេះបើចៅក្រមកាសិកដីក្នុងតុលាការយកមកប្រើកាសិកដីមិនមានគតិយុត្តិធម៌ព្រោះចិត្តជាឧបេក្ខានេះពុំលំអៀងពោះស្រឡាញ់ឬស្អប់ជាដើមគឺកាសិកដីទៅតាមគតិយុត្តិធម៌ចិត្តជាឧបេក្ខានេះបើមិននិយាយអំពីលោកអ្នកបានសម្រេចឈាននិយាយតែមនុស្សធម្មតាដែល រៀនហាត់ផ្សាយព្រមហេធូនេះដើម្បីប្រយោជន៍ដល់ខ្លួននិងសង្គមនោះជាធម៌មួយមានប្រយោជន៍សម្រាប់សំខាន់ណាស់របស់មនុស្សជាតិឧបេក្ខាពុំមានបានន័យថាមានបញ្ហាកើតឡើងពង្រួយកន្តើយពុំដោះស្រាយឬពុំជួយដោះស្រាយបញ្ហាទេនៅតែបញ្ចេញសកម្មភាពដោះស្រាយតែបើដោះស្រាយពុំបានសម្រេចដូចបំណងទេ ក៏កុំឲ្យខូចផ្លូវចិត្តឬការវិបត្តិផ្លូវចិត្តត្រូវតាំងចិត្តជាកណ្ដាលពិចារណាកម្មផលព្រោះបើអ្វីទាំងអស់តែងតែមានការប្រែប្រួលផ្លាស់ប្ដូរតែងតែមានការមិនថិតទៅតាមតម្រងតើមិនប្រព្រឹត្តទៅតាមបំណងរបស់ខ្លួនគ្រប់ពេលហើយក្នុងន័យនេះបើនិយាយអំពីការប៉ុណ្ណឹងប្រជែងគ្នាលោកដំណើរណាមួយក្នុងអង្គការរដ្ឋ តាមរយៈសន្និសីទនោះមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រជាដើមបើចាញ់ក៏កុំឲ្យខូចចិត្តត្រូវតាំងចិត្តជាឧបេក្ខាពិចារណាជោគវាសនារបស់ខ្លួនកុំឲ្យមានចំណងខ្លាំងរហូតប្រើធរហិង្សាធ្វើបាបគណៈបដិទេយទៀតរំលោភលើឆន្ទៈរបស់ប្រជាពលរដ្ឋដែលសម្ដែងឡើងតាមរយៈសន្និសីទនោះនោះពុំមានជាអំពើល្អសម្រាប់ប្រទេស ដែលមានអរិយធម៌ខ្ពង់ខ្ពស់ថ្លៃថ្នូរតាមរបបប្រជាធិបតេយ្យឡើយដូច្នេះអតិថានេះគឺគុណធម៌មួយដ៏ប្រសើរសម្រាប់ទប់ចិត្តកុំឲ្យមានការរំលោភទៅគ្នានៅក្នុងព្រះមេត្តាធម៌ទាំង៤ត្រង់ធម៌មេត្តាថាមានអានិសង្ស១យ៉ាងតើអានិសង្ស របស់អ្នកផ្សាយមេត្តាដល់មួយយ៉ាងនោះមានអានិសង្ស១បែបណាខ្លះអ្នកដែលមានទឹកចិត្តប្រកបនឹងមេត្តាស្រឡាញ់រាប់អានមនុស្សសន្តតិដោយពុំធ្វើឲ្យគេមានទុក្ខរំលែងបានអានិសង្ស២បានផលត្រឡប់មកវិញ១យ៉ាងគឺដេកលក់សុខស្រួលមួយភ្នាក់ឡើងស្រឡះមុខមាត់មួយមិនយល់សប្តិឃើញអាក្រក់មួយជាទីស្រឡាញ់នៃមនុស្សទាំងឡាយមួយជាទីស្រឡាញ់នៃពួកខ្មោចបិសាចទាំងឡាយមួយទេវតាទាំងឡាយតែងថែរក្សាមួយ ភ្លើងក្តីថ្នាំទឹកក្តីកំបុតក្តីមិនមុតកាយនៃបកលមួយចិត្តតំកល់ក្នុងសមាធិបានឆាប់រហ័សមួយទឹកមុខនៃបកលនោះស្រស់បោះមួយមិនវង្វេងក្នុងពេលធ្វើមរណកាលមួយបើពុំទាន់ត្រាស់ដឹងនៅអ្នកផងទៅពីទេនោះស្លាប់ទៅនឹងបានកើតនៅក្នុងព្រំលោកមួយអានសង្ឃទី១៥ចំនេះ ការផ្សាយមេត្តាលោកត្រាទៅបានសម្រេចអបនាឈានហើយឈាននោះពុំបាច់រហូតស្លាប់ទៅបានកើតក្នុងព្រំលោកមនុស្សនិងសង្គមមនុស្សយកព្រំមហាធម៌ទាំង៤នេះទៅអនុវត្តតើធ្វើឲ្យមនុស្សសង្គមមនុស្សជាពិសេសសង្គមខ្មែរបានផលបែបណាបើមនុស្សនិងសង្គមមនុស្សយកព្រំមហាធម៌ទាំង៤នេះរបស់ពុទ្ធសាសនាទៅអនុវត្ត នោះនឹងធ្វើឲ្យពិភពលោកបានសោកសន្តិភាពហើយភ្លើងសង្គ្រាមគ្រប់ប្រភេទនឹងប្រឡូតពុំកើតឡើងឡើយព្រោះព្រះមហាធរនេះដូចជាទឹកបន្សាសម្រាប់ផ្សាភ្ជាប់មេត្រីភាពរៀងមនុស្សនិងមនុស្សសង្គមមនុស្សហើយស្រឡាញ់រាប់អានជួយទឹករកគ្នាទៅវិញទៅមកប្រជាណាចក្រកម្ពុជាសម័យមហានគរបានយកព្រះមហាធរទាំង៤ជាកម្លាំងយកទៅអនុវត្តទាំងអ្នកដឹកនាំរដ្ឋនិងប្រជាពលរដ្ឋខ្មែរទូទៅបានជាធ្វើឲ្យប្រជាណាចក្រកម្ពុជាពេលនោ
ประพุทธ
ศาสนาใดปุญญศาสนาใดจะสึกให้เพียรมัจฉทาในสมัยบายอนมุ่งมุ่นสมัยบายอนก็ยกปุ่มเหตุโทตังบุญคือเมตตากรุณามุทิตาเมตตาเปกขาเตอนุวัตให้ในสมัยมหานครตามการสนับสนุนรูปแบบประยุกต์คนวิริยะบัณฑิตต่อปางขัดเป็นเจ้าท่าสมัยมหานครเรียนการปฏิกะสกลเสียไหลพระพุทธศาสนา เอาเมียนประสองธนบุญดึกข้างพระพุทธศาสนาตุสนาวิเชียศาสนาเยนามจิตรังอ่องแต่เมียนประเนียมเป็นประตีวีเจียเพ็มไฮไซตีปีในประบาทจีวรมันตีผงเปิลเจียสากลวิเชียติการินีจิตอาภรณ์สมัยรุ่งเรืองมุ่งมนุษย์เมียนกุณฑโธเชื่อปิศาจเมียนปรุงเหตุโธเจ้ากรุบเคลียตวิ่งตะเมาตามบุกเนื้อ มันบิดเบี้ยนคะแนนเติมสามกีเพียบกะลามแต่ทั่วอ้อยสตรอบบอกหลอกคลายโหดเลียงกากรุบบอกไปเชียงมาจากกัมพูชาเป็นอุติภองตีวงพอสมปรดขมายแต่งอ้อตบบอกสนอบบานกรุบเนียตามสัมปชัญญะบอกหลวนโอสมจับแต่ปัญหา ลูกนันยิงบรรดาสตับจิตติมาตรีมนุษย์มันเจาะการวิธีสายในปรกนี้ชาวมัดกุศลนั่งสักการะระบอยยิงชมเตียงขนมนั่งกระไรปุ่นเต้สมบูรณ์สุ่มวัตถุศาสตร์ขนมโลกสมอจุตามทารสารลูกนันยิงบรรดาสตับต่างอ้อสมอประกอบตามสกเรศกเสรีสุสใดหนึ่งจู่เจี๊ยบจมหินยิงชมสมอคนสมจุ่มเรียบเรีย